រាប់នៅក្នុងទីក្រុងភ្នំពេញមួយយប់សប្តាហ៍ថ្ងៃគឺយើងមានខណ្ឌជាច្រើនតើខណ្ឌនីមួយនីមួយហ្នឹងមានចំណុចពិសេសអ្វីខ្លះនៅក្នុងការយើងវិនិយោគក៏រស់នៅសម្រាប់វិស័យខុនដូបាទនឹងអរគុណលោកសរិនចំនួនជាចំនួនល្អហ្នឹងដែលពាក់ព័ន្ធទៅនឹងការតំបន់អតិធិយបន្ទាប់ពីតំបន់កដាលក្រុងហ្នឹងបាទអញ្ចឹងយើងសង្កេតឃើញថានៅក្នុងទីក្រុងភ្នំពេញការបែងចែកទៅជាខណ្ឌមាន14ហើយក្នុងការបែងចែកទៅជា14ខណ្ឌនេះគឺមានខណ្ឌកដាលក្រុងមាន5អង្គនៃ CBD មានថា Central Business District ជាខណ្ឌដែលនៅចំកណ្ដាលហើយមានភាពមមាញឹកជាងគេបណ្ដុំទៅដោយពាណិជ្ជកម្មហើយនិងស្ថាប័នរដ្ឋស្ថាប័នឯកជនស្ថាប័នទូតឬក៏ស្ថាប័នដែលសំខាន់សំខាន់នៅក្នុងតំបន់ទាំង5ហ្នឹងបាទអាហ្នឹងហើយហៅថា CBD គឺជាតំបន់កណ្ដាលតំបន់កណ្ដាលគឺតួយ៉ាងយើងមានរៀបរាប់ទៅដូចជាមានបឹងកេងកងដូចជាមានចំការមូនហើយក៏ក្នុងនោះក៏មាន7មករាហើយក៏មានដូនពេញហើយនៅទួលគោកផងដែរក៏លេខមើលទៅខណ្ឌទាំង5ហ្នឹងយើងឃើញថាទួលគោកមានពាក់កណ្ដាលគឺក្រុងហើយហើយមានពាក់កណ្ដាលកំពុងតែប្រែខ្លួនព្រោះដោយសារតែពាក់កណ្ដាលហ្នឹងគឺនៅជានៅឡើយទេប៉ុន្តែរយៈពេល10ឆ្នាំដែលយើងតាមសង្កេតមើលនេះឃើញថាការអភិវឌ្ឍគឺលឿនមែនទែននៅក្នុងទួលគោកជាពិសេសនៅក្នុងបឹងកក់មួយបឹងកក់ពីរណានឹងអញ្ចឹងតំបន់ដែលពីមុនធ្លាប់តែនៅជាធ្លាប់តែមិនទាន់មានសំណង់អគារឬក៏មានខុនដូធំៗមិនទាន់មានប៉ុន្តែបច្ចុប្បន្នគឺឃើញងាកទៅនឹងច្រើនអញ្ចឹងមូលហេតុអីបានតំបន់ហ្នឹងទីតាំងទី2នៃការអភិវឌ្ឍបន្ទាប់ពីកដាលក្រុងព្រោះដោយសារតែកដាលក្រុងទីប្រាប់ដែលបានលើកយកមកនិយាយមិញគឺវានៅកដាលហើយហើយតម្លៃដីកាន់តែខ្ពស់អ្នកវិនិយោគគាត់សម្លឹងមើលទៅគៀនតំបន់ក្រុងហ្នឹងអញ្ចឹងនោះគៀនគឺទូកគោកហ្នឹងឯងជាងទូកគោកវាជាប់គ្នាជាមួយទៅនឹងតំបន់ដែលកំពុងតែមានមីញឹកអញ្ចឹងណាអញ្ចឹងហើយបានតំបន់នោះគឺគៀកមែនទែនមានថាសក្តានុពលនៃការកកើតអាគារគម្រោងធំៗនៅតំបន់នោះច្រើនអញ្ចឹងបច្ចុប្បន្ននេះគឺហេដ្ឋារចនាសម្ព័ន្ធហើយនឹងតំបន់ពាណិជ្ជកម្មគឺកាន់តែមានមីញឹកពីប្រទេសមួយទៅកាន់តែកាន់ឡើងមានថាជាតំបន់ទឹកដៅតបបាទបាទអរគុណច្រើនមែនទែនបងបើតាមការយល់ឃើញរបស់បងតើតោងជាមួយនឹងតំបន់ទួលគោកឬជាខណ្ឌទួលគោកបើសិនជាអតិថិជននៅពេលដែលគាត់ចង់វិនិយោគលើការរស់នៅក្នុងវិស័យខុនដូតម្លៃប៉ុន្មានដែលបងគិតថាស័ក្តិសមដែលគាត់វិនិយោគទៅគឺចំណេញបាទជួយបង្ហាញបានទេបាទដោយសារតែហ្នឹងហើយវិស័យខុនដូគឺយើងអាចនិយាយបានថាតម្លៃល្អបំផុតនោះគឺយើងអាចនិយាយថាតម្លៃនេះតម្លៃនោះទេប៉ុន្តែយើងស្ថិតនៅលើគម្រោងព្រោះគម្រោងខ្លះតម្លៃថ្លៃប៉ុន្តែគុណភាពហើយនឹងតំបន់ខុសគ្នាអញ្ចឹងណានឹងពីចន្លោះពី1500ទៅ2000គឺចន្លៃមធ្យមកម្រិតល្មមហើយតម្លៃ2000ឡើងទៅ3000ហ្នឹងគឺជាគុណតម្លៃព្រីមៀមអាចតម្លៃល្អតែអាស្រ័យនៅពេលណាលក់តម្លៃខ្ពស់មានន័យថាអាចនៅក្នុងកដាក្រុងឬក៏នៅបឹងកេងកងឬក៏នៅអីចឹងទៅបាទតែបើនៅជីអាច1500ទៅ2000គឺជាតម្លៃដែលយើងអាចទទួលបានហើយយើងអាចតម្លៃល្អបាទអរគុណបងច្រើនសម្រាប់ការផ្ដល់កិច្ចសម្ភារបាទអរគុណច្រើនសូមជួបបងនៅឱកាសក្រោយទៀត